hay video mu ni som share mneak muay pho ba dambei phnya to dol a pi kbat ba kbot chan tiek ri ba ti 1 a nyam savanarit ti 2 a mut wut wut ratha ba vi pi kbal lang hai ba bong bon puok vi le niyobai yu yu teu ba ba som share mneak muay pho ba ha puok a a អាលេនយោបាយក្បត់ឆន្ទៈរះខ្លួនឯងបាទខ្ញុំអត់ទុកចិត្តសោះពួកអស់ហ្នឹងបាទអញ្ចឹងវីដេអូមួយនេះបាទសូមផ្ញើឲ្យពួកវាពីរក្បាលផងបើពួកវានៅតែលេនយោបាយក្បត់ឆន្ទៈដើម្បីតែត្រួតកដហ៊ុនសែនអញ្ចឹងទៀតបាទពួកខ្ញុំនៅក្នុងប្រទេសថៃគឺដាក់ពេញលំហឹងហើយជាពិសេសកូនចៅលោកខាបាទបើលោកឯងនៅតែភ្លីភ្លើបាទចិត្តចូលគុកហើយជួយស្អីក៏ចិត្តចូលគុកស្អីក៏ចិត្តគោគុកមិនដឹងថានិយាយថាម៉េចណាអើចូលបោះចិត្តចូលគុកឲ្យគេលក់ប្រទេសជាតិអស់ទៅណាគេគ្រាន់តែនិយាយដើម្បីដាស់តឿនឲ្យពួកអាពីក្បាលហ្នឹងវាលេងនយោបាយស្អីវាវាក្បត់ឆានតិរិះនេះណាអញគ្រាន់តែផ្ដាំផ្ញើឲ្យពួកវាពីក្បាលហើយអញមានអីត្រូវខុសអញសួរសិនមើលអីអាងអីគុកអាងអីគុកអាងអីច្វាក់ពួកឯងក៏ថោកទៀតម្លេះរងថ្ងៃនេះហ៎ចឹងឯងសូមផ្ដាំពួកវាពីក្បាលឡើងពួកឯងលើនយោបាយយូយូឲ្យលក់ក្បាលឲ្យហ៊ុនសែនដើម្បីទៅសុំសិទ្ធធ្វើនយោបាយចឹងហ៎ហើយណាដែលពួកឯងវោហាណាថាបកគ្រោះជាតិល្អលោកគឹមសុខានិងលោកប្រធានសមរងស៊ីល្អណាស់ណាដល់ពេលឲ្យទៅឃោសនាដើម្បីឲ្យប្រជាពលរដ្ឋទៅបោះឆ្នោតឲ្យនេះទៅក្បាលពួកឯងភ្លេចពីសំដីពួកឯងតាណាអស់ហើយហ៎ហាពួកអាក្បត់ឆានតិរិះអត់មានទុកក្បាលឲ្យពួកឯងទេឯងលេងយោបាយចឹងអញជាប្រជាពលរដ្ឋជារាសាមញ្ញនេះអញខំគ្រប់គ្រងឯងហ៎នៅក្នុងគណៈបកសង្គ្រោះជាតិរហូតមកនេះណាសុកចិត្តអត់ចូលស្រុកអត់ចូលផ្ទះនេះពួកឯងកើតមិនរងថ្ងៃនេះហើយពួកឯងលេងយោបាយយូរយូរមានស្អីដើម្បីតែសុំសិទ្ធគេណាដើម្បីបង្កើតបាក់ថ្មីដើម្បីក្បត់ឆាន់តិរិះសង្ឃរាជកលានគរនេះពួកឯងគិតមិនរងថ្ងៃនេះអញឆ្ងល់ពួកឯងនេះអញអត់មានបែកទេណាអញនិយាយការពិតណាពួកអាពីក្បាលហ្នឹងអញញ៉ែមសវណ្ណរិទ្ធហើយអាមុតប៊ុនថាគេនេះបាទនេះបងប្អូនឡាយច្រើនបាទនេះដាក់ទីហើយនេះនេះអាពីក្បាលនេះឯងកូនចៅសំណិតចំណិតរបស់លោកពូខាបាទចាណាយបាទបាទនេះហើយពីក្បាលនេះនេះញ៉ាំសវណ្ណរិទ្ធនេះអាមុតប៊ុនថាគេនេះបាទឡើយពីក្បាលវានឹងឯងមិនដឹងថាវាលេនយោបាយស្អីវាពជាបរដ្ឋខំបោះឆ្នោតអើយបែរវាទៅលក់ក្បាលឲ្យហ៊ុនសែនទៅបង្កើតបាក់ថ្មីនឹងនិយាយទៅមានន័យថាទៅសុំសិទ្ធធ្វើនយោបាយនឹងមានន័យថាលក់ក្បាលឲ្យហ៊ុនសែនណាណាអញ្ចឹងប្រាក់ផ្ដាំផ្ញើទៅពួកវាពីក្បាលផងបើពួកឯងនៅតែអញ្ចឹងទៀតអូពួកវាអស់លុយចាយបាទសួស្តីបងប្អូនយើងផងបាទថ្ងៃនេះឡាយទៅបាទគ្នាយើងឡាយច្រើនហើយបាទមានពេលឡាយទេបាទសួស្តីវុទ្ធីសួស្តីឈាមខ្មែរផងមានពេលឡាយបាទចិត្តដាក់ខ្លះហើយបាទមកជ្រុលដំណើរការពេលនេះហើយយើងប្រទេសជាតិយើងលេងឲ្យពួកវាធ្វើអ្វីធ្វើតាមតែអំពើចិត្តវាមិនលេងនយោបាយដើម្បីប្រទេសជាតិទេណាវាលេងនយោបាយយូរយូរដើម្បីតែលក់ក្បាលឲ្យហ៊ុនសែនដើម្បីតែត្រោះក្តោយហ៊ុនសែនដើម្បីតែការពារអំណាចហ៊ុនសែនរហូតដល់ឲ្យហ៊ុនសែនដឹកនាំប្រទេសអស់មួយជីវិតដើម្បីបំផ្លាញជាតិខ្មែរខ្លួនឯងហើយអ្នកណាទ្រាំបានអត់សៀដឹងសៀបានមិនទេបាទអេចាប់ណាស់ចាប់នោះណាសំខាន់ឯងប្រឆាំងមួយហ៊ុនសែនណាក្នុងគណៈបកសង្គ្រោះជាតិក្តោយអត់ណាអ្នកណាប្រភិបប្រភ្លើទៅលក់ក្បាលហ៊ុនសែនអញក្បត់ឆានតិ
ណែរៀខ្លួនឯងអញដាក់ហើយក្រុមរបស់អញដាក់ឯនៅក្រុមនៅក្នុងប្រទេសថៃនេះអត់មានទុកក្បាលឲ្យពួកឯងលេងញ៉ែអញញ៉ៃនយោបាយក្ដួយម៉ែឯងស្អីរាល់ថ្ងៃនេះយោនយោបាយក្បត់ឆន្ទៈខ្លួនឯងអញខំគ្រប់ត្រួតអស់ទាំងលុយទូរស័ព្ទណាពេលវេលាដើម្បីបញ្ចូលនិយាយឡាយនេះគ្រប់ត្រួតពួកឯងនេះឲ្យពួកឯងនៅរឹងមាំដើម្បីការពារគណៈបកសង្គ្រោះជាតិឲ្យរស់ឡើងវិញណាប៉ុន្តែពួកក្បាលពួកឯងអត់ចឹងទេយោបាយឲ្យក្បត់ឆន្ទៈរស់រៀសដើម្បីទៅដេកស៊ីជាមួយស្រីញីស្រួលណាស់ហីកំឡុងញើឈាមរៀសរងថ្ងៃនេះស្រួលណាស់ពួកអាក្បត់ឆន្ទៈរៀសនេះណានិយាយទៅពួកលោកពូខាឯងណាលោកពូខាតិចណាស់ស្រួលមេទៅដែរអមស្រួលតាកូនចៅនាំកូនចៅទៅប្រមាណក្បាលតិចហ្នឹងស្រួលមេទៅទៀតហ៎ទៅមេហើយពួកអាពួកអាចកចែមចាប់ផ្ដើមវាយមហាលោកប្រធានស្រមស៊ីហើយដល់ពេលហ្នឹងណាបងប្អូនចាំមើលមិនខុសទេនយោបាយក្ដួយម៉ែវាស្អីចឹងអញខំគាំទ្រអញខំស្រឡាញ់តែចង់ក្រោយធ្វើកលុយខុយបាយនយោបាយប្រភេទហ្នឹងមិនបាច់មកធ្វើនយោបាយទេរាល់ថ្ងៃនេះឯងដេកទៅធ្វើស្រែធ្វើចំការទៅណាឲ្យគេអ្នកចេះដឹងល្អល្អគេធ្វើម្ដងទៅបើពួកឯងលេងនយោបាយប្រភ្លីប្រភ្លើចឹងហ៎បាទនិយាយទៅខ្ញុំខឹងដែរពេកយូរតឃើញវាអញ្ចឹងពេកបាច់ទុកមុខឲ្យវាទេក្បាលពួកវាមិនមែនម៉ែអោលរបស់យើងទេណាយើងខំគ្រប់គ្រងវាដើម្បីឲ្យវាស្រឡាញ់ប្រទេសជាតិទាំងអស់គ្នាដើម្បីប្រឆាំងជាមួយជនផ្ដាច់ការហ៊ុនសែនដែលរាល់ថ្ងៃនេះវាកំពុងតែលក់ជាតិប៉ុន្តែមុនក្រោយវាទៅកលយខុយណាទៅក្បត់ឆន្ទៈរាសង្កកលាស់នគរហើយវាយកឆន្ទៈរៀនទៅលក់ក្បាលលុយហ៊ុនសែនទៅបង្កើតបាក់ថ្មីហើយបាក់ពួកឯងប្រមាណបង្កើតនឹងវិជាប្រវត្តិគេគ្រប់គ្រងបាក់ពួកឯងហ៎សំបីតែឆ្កែគេមិនចង់មើលទេបាទសំបីតែឆ្កែគេមិនចង់មើលហ៎ថ្ងៃទៅបង្កើតបាក់ស្អីបកកើតបាក់នឹងមានន័យថាឯចូលរួមក្បត់ជាតិបំផ្លាញប្រទេសជាតិជាមួយអាហ៊ុនសែនហើយណាចឹងអញនៅប្រទេសថៃក្រុមរបស់អញចាំតែមើលទេតែពួកឯងអឺតលបចូលម្ដងមួយម្ដងមួយអញចាប់ផ្ដើមដាក់ហើយណាជាពិសេសមេខានឹងតែម្ដងមកមេខាណាអត់ទុកឲ្យលោកឯងធ្វើអ្វីធ្វើតាមតែអំពើចិត្តទាំងទេឥឡូវកូនចៅគេចូល2ហើយហើយគេឈ្មោះមុតប៊ុនថាឯគេមួយនឹងអាញ៉ែមសវណ្ណរិទ្ធនេះមួយណាកុំជឿទឹកលើពួកអាចោមសៀតពីក្បាលឡឹងសង្ស័យថាពូខាមើលទៅចិត្តទៅទៀតហ៎ពូខាចាំមើលគេចិត្តបោះឆ្នោតរើខុំសកាត់ឯងមើលចាំមើលពូខាសិនព្រោះឥឡូវចេញកតុយទៅម្ដងមួយហើយមានស្អីទៀតធ្វើឲ្យតែពួកអញនេះក្ដៅក្រហាយទៅនៅក្នុងប្រទេសថៃនេះអញទ្រាំលេខបានហើយពេលនេះណាខំគាំទ្រ75ឆ្នាំកន្លងមកនេះដើម្បីពង្រឹងបាក់សង្គ្រោះជាតិឲ្យរស់ឡើងវិញប៉ុន្តែក្បាលពួកឯងប្រមាណក្បាល2ក្បាលហ្នឹងចាប់ផ្ដើមទៅចុះចូលជាមួយគេណាដែលប្រជាពលរដ្ឋខំបោះឆ្នោតឲ្យដែលប្រជាពលរដ្ឋដែលមុនដំបូងប្រជាពលរដ្ឋអត់ខំគ្រឲ្យទៅនិយាយលងលោមប្រជាពលរដ្ឋទេឲ្យបោះឆ្នោតឲ្យខ្ញុំចេះចុះពួកឯងខំណាស់ណាតើពេលចុងក្រោយធ្វើកលុយខុយទៅសុំសិទ្ធគេធ្វើនយោបាយអើមានន័យអត់ទេមានន័យថាក្បត់ជាតិហើយណាចុងក្រោយមានតែន័យថាក្បត់ជាតិហើយហើយក្បត់ឆន្ទៈប្រជាពលរដ្ឋហើយចឹងពួកអញអត់មានចាំការទៀតទេពេលនេះម៉ោងនេះសំពងក្បាលពួកឯងហើយណាអញ្ញើសវណ្ណរិទ្ធហើយអាមុតមុនថាយគេនោះណានៅមេវាមួយទៀតពូខាចាំមើលចេញកតុយតា2ចេញទៅមួយហើយជ្រុលមេហ្នឹងត្រូវចង់ក្រោយគេទៀតណាចាំមើលមិនខុសទេអើតែចេញកតុយចេញតាមេហើយដាក់ឲ្យទាំងអស់ហ្នឹងកូនចៅពូខាអត់ទុកទេណាអត់ទុកទេពួកអាក្បត់ឆន្ទៈរាសកុំទុកពួកវាមកពីពួកវាអញ្ចឹងហើយបានយកហ្នឹងហើយហ៊ុនសែនបានចិត្តហ្នឹងហើយហ៊ុនសែន
និយាយប៉ះពាល់ដល់សមរាស៊ីម៉េចម៉េចដោយសារតែពួកវាហ្នឹងឯងដោយសារតែពួកអាក្បត់ឆានតិរិះហ្នឹងឯងអេយ៉ាអើសៀរយើងចាំការនេះពេលនេះមកនេះឲ្យប្រទេសជាតិលាយអស់ហើយយើងរស់យ៉ាងវេទនាពួកវារស់ស្រួលវាដេកស្រួលប្រទេសជាតិរបស់ខ្ញុំលាយដោយសារតែពួកវាហ្នឹងឯងដាក់ទៅលបងបាទដាក់អើយបាទដោយសារតែពួកវាប្រមាណក្បាលនឹងឯងអញ្ចឹងបានធ្វើឲ្យពួកខ្ញុំវេទនាប្រទេសជាតិរបស់ខ្ញុំក៏លលាយដោយសារតែពួកអាលេនយោបាយបោកប្រាស់ឆន្ទៈវិរៈខ្លួនឯងនេះណាអញ្ចឹងពួកខ្ញុំនៅក្នុងប្រទេសថៃនេះចាំតែស៊ើបមើលសង្កេតមើលហ្នឹងហើយអ្នកណាក៏ដោយឲ្យតែលេនយោបាយដើម្បីតែក្បត់ឆន្ទៈវិជាប្រវត្តិខ្លួនឯងទៅសុំសិទ្ធិនយោបាយពីអហ៊ុនសែនពួកខ្ញុំសំពងក្បាលហើយអត់ទុកឲ្យពួកវារស់បានសុខស្រួលទេណាមុនដល់ពួកឯងទៅស៊ីលុយកំណត់ទុករបស់លោកហ៊ុនសែនក៏ល្អមើលរបស់ពួកអញអាចេក្បាលពួកឯងដល់ល្អមើលទេណាពេលនេះម៉ោងនេះហើយចាំកាលទៀតអញ្ចឹងបីពួកវាឈឺក្បាលទេពួកបងប្អូនយើងឡាយច្រើនអញ្ចឹងណាមើលទៅអាពីរក្បាលហ្នឹងមិនដឹងថាធ្វើមុខម៉េចទេជាពិសេសពូខាណាជាប្រធានគណៈមេប្រធានគេណាដឹងថាកូនចៅទៅលក់ក្បាលឲ្យគេទៅសងសិទ្ធធ្វើយោបាយអញ្ចឹងហើយគេជេរឡើងសឹងតែរាប់ខេនេះដឹងថាមេមិនដឹងថាឈឺក្បាលឬអត់ទេពួកអស់ហ្នឹងទៅគេជេរម្លឹងហើយបាទសៀបងប្អូនហ្នឹងហើយដើម្បីប្រទេសជាតិយើងទាំងអស់គ្នាបើយើងនៅតែខ្លាចបើយើងមិនដោយឲ្យពួកអាក្បត់ជាតិឆាន់ក្បត់ជាតិហើយក្បត់ឆាន់តិរិះនេះនៅតែធ្វើផ្គរធ្វើភ្លៀងតាមតែអំពើចិត្តទៀតពួកយើងក៏មិនអាចរស់បានសុខប្រទេសជាតិយើងក៏រលាយដោយសារតែពួកអាត្រូវគ្រប់អនឹងដែរអញ្ចឹងយើងត្រូវតែដាក់ប្រទេសជាតិមួយនេះទៅជាយ៉ាងណាទៅឲ្យតែបានប្រឆាំងជាមួយអាខ្វាក់ហ៊ុនសែនសង្គ្រាមអីក៏សង្គ្រាមនោះលែងគិតអីសង្គ្រាមមិនមកពីបកប្រឆាំងទេមកពីអាហ៊ុនសែននឹងឯងវាអ្នកបកកចង់ឲ្យបកកសង្គ្រាមណាហ្នឹងហើយពួកវាក្បត់ឆានតិរិះបំផ្លាញជាតិខ្មែរអ្នកណាមិនឈឺចាប់បើពួកវាធ្វើអញ្ចឹងណាបើដឹងប្រទេសរលាយហើយម៉េចប្អូនមិនចូលមកជួយហងអេអោយខ្ញុំជួយតែប្រមាណគ្នាខ្ញុំប្រមាណអ្នកហ្នឹងជួយទៅរួចណាខ្ញុំសួរសិនមើលជួយទាំងអស់គ្នាព្រោះប្រទេសជាតិទាំងអស់គ្នាណាមែនប្រទេសរញោមឯណាគិតមើលណាបើប្រទេសរលាយអស់ហើយទៅរស់នៅឯណាទៅសួរសិនមើលត្រូវជួយទាំងអស់គ្នាមិនជួយតែពួកខ្ញុំប្រមាណអ្នកទៅជួយទៅរួចខ្ញុំសួរសិនមើលណាកុំធ្វើជាខ្មែរអាត្មានិយមពេកមើលមើលប្រទេសគេជិតខាងផងមើលប្រទេសភូមាមើលគេការពារប្រទេសជាតិរបស់គេឃើញអត់តែជាតិគេទៅជាយ៉ាងណាទៅធ្វើម៉េចឲ្យតែបដោរបបផ្ដាច់ការឲ្យទាល់តែបានគេអត់គិតច្រើនបើរស់នៅក្រោមរបបផ្ដាច់ការវិវេតនីគេគិតអញ្ចឹងណាអញ្ចឹងហើយបានគេខំព្យាយាមឃើញអត់ដើម្បីរំដោះប្រទេសជាតិគេចាញ់ពីរបបផ្ដាច់ការយោធាណាឃើញអត់វាធ្វើរដ្ឋប្រហារនោះណាអត់មានស៊ូតែពួកខ្ញុំស៊ូទៅរួចទេស៊ូទាំងអស់គ្នាដើម្បីជាតិមួយនេះហើយទ្រាំមកឯងទ្រាំមិនឯងឃើញមើលវាលេងនយោបាយអញ្ចឹងឯនេះធ្វើឲ្យពួកខ្ញុំក្តៅក្រហាយយ៉ាងខ្លាំងវាសុកវាទៅសុំសិទ្ធធ្វើនយោបាយណាក្បត់ឆន្ទៈពលរដ្ឋកលាស់នគរឯងឃើញមើលហើយវាធ្វើអញ្ចឹងមានន័យស្អីសួរសិនមើលវាលេងនយោបាយនយោបាយត្រកដោហ៊ុនសែនឲ្យហ៊ុនសែនដឹកនាំប្រទេសរហូតទៅហ្នឹងណាបាទព្រូតួខ្លាំងបាទអត់ទេតួខ្សោយធម្មតាបាទយើងក្រុមរបស់ខ្ញុំឡាយទាំងអស់គ្នាថ្ងៃនេះដើម្បីតែឃើញអាញ៉ែមសវណ្ណរិទ្ធហើយអាមុតប៊ុនថានឹងវានឹងឲ្យសុំធ្វើសិទ្ធិនយោបាយតែចឹងទ្រាំលេខបានបើយតខឹងយ៉ាងខ្លាំងទ្រាំលេខបានបើយណាបាទដល់ខ្ញុំនិយាយគ្រប់យ៉ាងដឹងទាំងអស់ហើយបងប្អូនទាំងអស់គ្នាដឹងនឹងឲ្យពួកអាលេនយោបាយប្រភេទនេះណាគ្រួថ្នាក់ដល់ខ្ញុំនេះពួកខ្ញុំនៅថៃនេះឃើញអត់ខ្ញុំខំគ្រប់តាំងពី5ឆ្នាំ6ឆ្នាំឃើញអត់
ឃើញដល់ពួកខ្ញុំពិបាកដល់យ៉ាងណាបងប្អូនកើតមើលវេទនាដល់កម្រិតណា5 6ឆ្នាំនេះណាតស៊ូមែនទែនណាអាស្រុកក៏មិនបានចូលតស៊ូតស៊ូដើម្បីឲ្យប៉ះសង្គ្រោះជាតិរស់ឡើងវិញណាមិនតែអាអ្នកនៅក្នុងប៉ះសង្គ្រោះជាតិនេះវាធ្វើកលៃខុយអញ្ចឹងរកកផែអញ្ចឹងណាណាវាអត់មែនជួយគ្រប់គ្រងធ្វើយ៉ាងណាឲ្យប៉ះសង្គ្រោះជាតិឡើងវិញដើម្បីបដររបបដេរឆានហ៊ុនសែននេះចោលនេះពួកអាលក់ជាតិអាហ៊ុនសែននេះវាលក់ជាតិធ្វើម៉េចបដរឲ្យបានតែផ្ទុយទៅវិញពួកវាធ្វើរាក់កំផែងហើយអ្នកណាមិនឈឺចាក់ហើយអ្នកណាមិនចង់ជេរក្បាលពួកវាពីក្បាលណាលោកងាយខ្ញុំចាំតែមើលទេឥឡូវកូនចៅវាទៅពីពីអ្នកទៀតហើយចាំមើលមេចាំមើលមេវាធ្វើម៉េចចាំមើលចូលលិចលើមលិចលើមផ្លិចទៅមួយទៀតមួយទៀតចាប់ហើយមួយទៀតចាប់ហើយដាក់ទាំងមេនឹងឯងហ្នឹងហើយដាក់ទាំងមេនឹងទៅបដ ாய் ទូកតាមទឹកជាមួយគ្នានឹងបដ ாய் នោះអត់គិតច្រើនទេណាហើយឈប់គ្រប់ត្រវាទៀតជេរក្បាលពួកវាឲ្យទៅទៅទុកនៅក៏មិនចំណេញដកចេញក៏មិនខាតទេហ្នឹងហើយពួកអាប្រមាណក្បាលហ្នឹងវាលេងយោបាយមានប្រឆាំងណាវាមានប្រឆាំងជាមួយហ៊ុនសែនណាវាប្រឆាំងជួនប្លិចតែខាងគណៈបក្សសង្គ្រោះជាតិខ្លួនឯងលោកប្រធានសមរាស៊ីអីអូពួកវាចឹងដោយសារតែពួកវាប្រមាណក្បាលចឹងហ្នឹងហើយបានសម្រេចប្រទេសជាតិឲ្យគង់វងឲ្យល្អដោយប្រទេសគេអាហ្នឹងល្អហើយមិនបានសម្រេចមានន័យថាចោលប្រកាន់ខ្ញុំឲ្យចូលគុកទេណាអីសុខាអាចបានតែស្រែកធ្វើកដោអីគេថាអត់ណោតចុយអញស្រែកដើម្បីដាស់ទឿនដើម្បីជេរក្បាលពួកវាទៅបើពួកវាក្បត់ឆានតរៀមមកអញជេរធ្វើកានធ្វើកាត់ក៏ជេរក្បាលពួកវាល្អមើលណាកុំឲ្យពួកវាដើរធ្វើធ្វើភ្ជុះធ្វើភ្លៀងដល់ក្នុងគណៈបក្សសង្គ្រោះជាតិទៀតហ្នឹងហើយបើពួកវាទៅចឹងល្អបើនៅក្នុងនេះបងវានៅស្មុកស្មាញហូវានៅចេះចោលដេកស៊ីចាំមើលវាទញេអញចោះវាចាំតែជេរគណៈបក្សសង្គ្រោះជាតិអានេះអានោះវាមិនកើតណាពួកក្បាលវាប្រមាណក្បាលខាងពូខាណាអត់ណាទេណាក្នុងផ្ទៃក្នុងគណៈបក្សសង្គ្រោះជាតិមានតែគ្នាឯងចាក់ចោលនេះចាក់នេះចាក់នោះយូរយូរឆ្លោះគ្នាអញ្ចឹងទៅណាដោយសារនេះចាដោយសារតែចង់បានតំណែងខ្យល់មិនទាន់មានផ្លាស់ប្ដូរអីផងម្នាក់ចង់ទួននីតិអូអុកញ៉ានេះអុកញ៉ានោះហេដោយសារចង់បានតំណែងខ្យល់ទេមិនទាន់ប្ដូរអាខ្វាក់ហ៊ុនសែនបានហ៎ខំណាតំណែងនេះណាបើថាដូរបានទៅណាយកទៅតំណែងល្អចេះចោះយកទៅមិនតែអានេះមិនទាន់បានផងណានាំគ្នាដណ្ដើមតំណែងខ្យល់អញធ្វើនេះអញធ្វើនោះណាអញ្ចឹងពួកឯងប្រមាណក្បាលដល់អញ្ចឹងនៅក្នុងគណៈបាងសួរជាតិលើនយោបាយក្បត់ឆានតរិះមកផ្លាញ់ប្រទេសជាតិខ្លួនឯងណាអាណាទៅជឿពួកឯងក្បាលពួកឯងទៀតរងថ្ងៃនេះមានតែជេរក្បាលពួកឯងថែមហ្នឹងឯងអត់គិតទេរងថ្ងៃនេះបាទសួស្ដីបងប្អូនយើងនរអស់គ្នាផងបាទបាញ់ទេបងបាញ់ក្បាលវាខ្លះហើយកុំຕົកយោបាយចឹងយោបាយផ្លែប្រទេសជាតិរបស់យើងទាំងអស់គ្នាមិនដឹងឲ្យតែយើងទៅរស់នៅឯណារងថ្ងៃនេះបើពួកវានៅដេកស៊ីស្រួលសំណុកវាដេកសិតតែវិឡាណាជាមួយក្រុមគ្រួសាររបស់វានាំស្រីមកដេក2-3ណាវាចាយលុយលើកំណត់ទុករៀសខ្លួនឯងនេះណាទ្រាំបានទៀតចូលតែដំក្បាលពួកវាខ្លាំងខ្លាំងតិចហើយបងប្អូនកូនខ្មែរកុំຕົកបាទធ្វើនយោបាយដើម្បីឲ្យបក្សសង្គ្រោះជាតិរស់ឡើងវិញពង្រឹងបក្សសង្គ្រោះជាតិណាពួកខ្ញុំខំគាំទ្រគណៈបក្សសង្គ្រោះជាតិជាច្រើនឆ្នាំមកហើយនេះតែចុងក្រោយពួកឯងបព្រិចភ្នែកពួកឯងធ្វើអញ្ចឹងណាទៅក្បត់ឆានតិរៀងអញ្ចឹងពួកឯងនេះមិនសមសោះណាមិនសមរស់នៅក្នុងគណៈបក្សសង្គ្រោះជាតិសោះពួកឯងនេះទៅបង្កើតបាក់ទៅបង្កើតទៅបាក់ពួកឯងប្រមាណក្បាលទៅទៅ
យើមើលអាណាទ្រាំគ្រប់ទ្រង់បាក់របស់ឯងយើមើលយើមើលអាណាគ្រប់ទ្រង់យើមើលបាទស៊ូស៊ូបងប្រុសកងខ្វល់ជាមួយជនក្បត់ឆន្ទៈរាជពលរដ្ឋបាទបងបាទអូយបលិះណាក៏បលិះនោះឡើងខ្វល់ហើយពេលនេះបាទមុនក្រៅងប់ដូចតែគ្នាណាសំខាន់កុំឲ្យប្រទេសជាតិបងអញងប់ហើយខ្វល់អញ្ចឹងរងថ្ងៃណាអាសែនវាលក់ជាតិប៉ុណ្ណឹងហើយឯងនៅតែបភ្លីបភ្លើទៀតឯងណាឥឡូវអញអត់និយាយច្រើនទេអញនិយាយថាពួកអាក្បត់ឆន្ទៈរាជតែប៉ុណ្ណឹងទេអញវាយពួកនៅក្នុងគណៈបកវិទ្យាជាតិដែលក្បត់ឆន្ទៈរាជណាពីក្បាលអាទីនឹងជ្រុំមេវាលិចលើមលិចលើចូលមួយទៀតទៅផ្លុចទៅចូលមេមួយទៀតមួយទៀតសពងទាំងមេមួយទៀតឲ្យផ្អើលបណ្ដោយបាទពួកខ្ញុំនៅក្នុងប្រទេសថៃផ្អើលក្នុងសង្គម Facebook ទៅកុំຕົកមុខឲ្យពួកវានៅតែបានចិត្តពួកអស់ហ្នឹងហ៎សុស្ដីបងសោមមុខដែលបាញ់បោកគេហីសោមមុខដែលចាញ់បោកគេមើលមុខអាស្នេហាជាតិចុះអេមុខគេស្នេហាជាតិមុខធម្មតាដោយមុខអស់លោកឯងអ្នកក្បត់ជាតិបាទសួស្តីបងប្អូនយើងទាំងអស់គ្នាផងបាទដែលបានអានខមមិនបាទមិនចង់និយាយច្រើនទេប៉ុន្តែវាធុញនឹងពួកអាចោមសៀតអស់ហ្នឹងអញអ្នកស្នេហាជាតិអ្នកស្នេហាជាតិធម្មតាមិនដោយពួកឯងទេស្នេហាជាតិតែមួតទេតែក្នុងន័យពួកឯងបំផ្លាញប្រទេសជាតិណាចឹងអញជេចណាបាក់សង្គ្រោះជាតិណាវាលិចលើមធ្វើនយោបាយក្បត់ឆន្ទៈរាជអញដែរអត់ទុកទេណាក៏ពេលអញជេកំថាពួកអញអាក្រក់យល់ហើយនៅអញជេនេះដើម្បីតែជូនពោឯងឲ្យឯងទៅបានសុខចុះឲ្យឯងតែលឺពាក្យសម្ដីពួកអញវាឈឺក្បាលហើយតែអញជេចឹងទៅព្រោះឯងក្បត់ឆន្ទៈរាជរបស់អញហើយអញទៅទុកមុខលើកមុខតំណែងឲ្យអីអមុខមាត់អីឲ្យឯងទៀតមានតែជេរក្បាលឯងថែមនឹងរឹតតែល្អណាសំពងពួកអាក្បត់ជាតិទៅបាទសំពងអើយបើមិនសំពងទេយ៉ាប់ខ្ញុំដឹងថាយ៉ាប់ហើយប្រទេសជាតិមួយនេះយ៉ាប់មានតែណាទេមានតែអ្នកនៅក្នុងគណៈបកសង្គ្រោះជាតិហ្នឹងឯងម្ដងបាទឃើញអត់លឹបលោលឹបលោទៅសុំសិទ្ធលោកហ៊ុនសែនធ្វើនយោបាយដើម្បីក្បត់ឆន្ទៈរាជខ្លួនឯងមិនដឹងថាបង្កើតបាក់អីអត់ទាន់ដឹងបង្កើតបាក់អីដែរបាទខ្ញុំអត់ទាន់ដឹងទេប៉ិនគ្រាន់តែឃើញទៅវាព្រឺច្បល់ខ្ញាក់ដែរដល់ខឹងដែរហ្នឹងណាដែលវិជាពរដ្ឋអីហ៎ឯងដាក់ទៅជួយម៉ៃទៅកុំទុកអើដាក់វាខ្លះណាទុកទុកដាក់វាឲ្យវាឈឺពងក្តោឈឺក្បាលពួកវាកុំឲ្យវាដឹងថាយើងជេរអញ្ចឹងទៅវាដឹងវាធ្វើម៉េចខ្ញុំដឹងថាមេលោកខាលោកខាមដឹងថាធ្វើមុខម៉េចណានៅពេលដែលបញ្ជួបរត់នៅខ្ទុះកំហឹងបាក់កាន់តែខ្លាំងដើម្បីជេរក្បាលពួកអាក្បត់ឆន្ទៈរាជដោយពួកវាអញ្ចឹងដឹងថាមេខាមដឹងថាធ្វើមុខម៉េចទេហ៎ពេលលឹងម៉ោងនេះនោះណាអញ្ចឹងបិឈឺខ្លះខ្លះហើយមើលទៅបងបងប្អូនយើងភាកច្រើនជេរច្រើនណាស់អត់ទុកមុខឲ្យទេណាដាប់សម្ពន្ធខ្លះទៅលោកបងក្រែងដឹងពីរបៀបធ្វើនយោបាយសម្ពន្ធម៉ែអូឯងនោះសម្ពន្ធម៉ែអូឯងហ្នឹងសម្ពន្ធហ្នឹងសម្ពន្ធឯងហ្នឹងសម្ពន្ធបាក់កណ្ដឹងឆ្កែហ្នឹងសម្ពន្ធពួកឯងហ្នឹងហ៎នយោបាយស្អីនយោបាយតុបជើងក្រែហ៊ុនសែនឲ្យអញយល់ពីសម្ពន្ធយាអាត្រូវគ្របនេះសម្ពន្ធសម្ពន្ធសុបីតែព្រះសង្ឃក៏ជេរដែរសម្ពន្ធម៉ែអូវអីទៅហើយតែគ្រប់ត្រួតទៅអញមិនតែគ្រប់ត្រួតទេពួកអាសម្ពន្ធនឹងវាគ្មានប្រយោជន៍ខ្មោចយកអីទេហើយគ្មានណាគេគ្រប់ត្រួតមានកៅអីណាមើលកៅអីទេហ៎ហើយអញទៅប្រៀបធៀបឲ្យអញទៅមើលស្អីហើយតែប្រៀបធៀបអីជាមួយវាអាត្រូវគ្របនេះវៃអឺ
ជើខ្លះហើយបើចាស់ដើរក្នុងផ្លូវល្អអាហ្នឹងខ្ញុំអត់អានអត់ចង់ជើទេហ៎បើចាស់ដើរក្នុងផ្លូវល្អខ្ញុំអត់ជើបើដើរក្នុងផ្លូវអាក្រក់ខ្ញុំជើខ្លះហើយអីប្រទេសជាតិទាំងមូលមិននាំគ្នាគិតគូនាំគ្នាតែបកាត់ប៉មិនដឹងជាប្រមាណ100ប៉ាក់ទៅឈ្នះហ៊ុនសែនបើប៉ាក់សង្គ្រោះជាតិវិជាប្រវត្តិគ្រប់ត្រគេប្រើរបិចរំលាយប៉ាក់ចោលមិននាំគ្នាបំរឹងនាំគ្នាព្យាយាមឲ្យប៉ាក់សង្គ្រោះជាតិឡើងរស់ឡើងវិញនាំគ្នាដើរបង្កើតប៉ាក់នេះប៉ាក់នោះប៉ាក់នេះប៉ាក់នោះគេឲ្យលុយតិចតួចប៉ាក់នេះប៉ាក់នោះដេកលើលេខស៊ីលើកំណត់ទុករៀសខ្លួនឯងធ្វើអញ្ចឹងត្រាំត្រូវអត់គន្ធឹងគីឡូបាតហ្នឹងឯងគន់ហើយឌឺបាអើដូចជ្រុលពេកហីឲ្យទៅប្រៀបធៀបជាមួយប៉ាកណ្ដឹងឆ្កែខ្ញុំមិនដឹងថានិយាយម៉េចខ្ញុំនិយាយឡើងចូលជ្រៀកជាមួយពួកវាឯងពួកអាកណ្ដឹងឆ្កែហ្នឹងណាអញ្ចឹងអ្នកណាក៏ដោយនៅក្នុងគណៈបកសង្គ្រោះជាតិណាតួនាទីណាមន្ត្រីអីនៅក្នុងគណៈបកសង្គ្រោះជាតិបាទមុនតែចូលក្នុងបើកប៉ាក់អីបាទឆ្លងកាត់ពួកខ្ញុំមើលពួកខ្ញុំហ្នឹងពួកខ្ញុំចាំតជេក្បាលអស់លោកអ្នកទេណាព្រោះឲ្យខ្ញុំជេដើម្បីចេញកំហឹងឲ្យប្រជាពលរដ្ឋដែលគ្រប់គ្រងដែលបោះឆ្នោតឲ្យនេះណាបញ្ចេញកំហឹងឲ្យពួកគាត់ណាដើម្បីកុំឲ្យពួកឯងនេះវាក្បត់ឆន្ទៈរាដើម្បីឲ្យពួកឯងនេះវាខឹងខ្លះខ្លះហ្នឹងឲ្យបញ្ចេញកំហឹងឲ្យប្រជាពលរដ្ឋតែគាំទ្រគណៈបកនឹងគួរជាកន្លងមកហើយតែពួកឯងក្បត់ឆន្ទៈគាត់នេះនឹងអញត្រូវបញ្ចេញកំហឹងឲ្យពួកគាត់ណាចាំពួកឯងស្ដាប់បានឲ្យច្បាស់ណាពួកអាលក់ក្បាលឲ្យហ៊ុនសែនបង្កើតបកថ្មីនោះពួកឯងចាំតែមើលទេតែចេញកលើមចូលមួយកលើមចូលមួយដាក់ហើយដាក់អត់ទុកមុខឲ្យទេណាអត់ទុកមុខឲ្យទេបើលេងនយោបាយអញ្ចឹងអញ្ចឹងលេងមករយជាតិទៀតក៏មិនឈ្នះហ៊ុនសែននេះហ៊ុនសែនបង្កើតប៉នេះប៉អឺហ៊ុនសែនហ្នឹងហើយបោះឆ្នោត100ជាតិក៏មិនឈ្នះហ៊ុនសែនទេហ៊ុនសែនបន្តអំណាចពីកូនរហូតដល់ចៅចៅរហូតដល់កូនចៅវាទៀតក៏នៅតែហ៊ុនសែនដឹកនាំប្រទេសដែរណាជួយមើលផងអស់ព្រៃឈើហើយបាទព្រៃឈើបឹងបួរទន្លេសាបអីបានបាច់និយាយទេបងវាខ្ទេចខ្ទីគ្មានសល់ទេរងថ្ងៃនេះណាវាហែកលក់ខ្ទេចខ្ទីវាដេកលើកំណត់ទុករៀសខ្លួនឯងវាហែកស៊ីតែក្រុមបកពួករបស់វាខ្ទេចខ្ទីបាទនិយាយលែងចេញឯពេលនេះណានិយាយទៅជេរក្បាលពួកវាដល់ល្អជាងបាទមិនបាច់និយាយល្អល្អជាមួយពួកវាទេគុកខើយអាគុកតៃហោងស្រុកគេនោះហើយអានរក់អេអញនៅឯណាក៏បានហ៎សំខាន់អញបដូរសែនចេញហើយយល់ហើយនៅណាអានេះអញនិយាយប៉ះពាល់ដែរពួកអាក្បត់ឆន្ទៈរាសទេនៅក្នុងគណៈបកសង្គ្រោះជាតិទេអញនិយាយចឹងអញនិយាយចំចំចឹងណាណាក៏ដោយនិយាយទៅនៅឲ្យតែក្បត់ឆន្ទៈរាសណាពួកខ្ញុំដាក់ហើយអត់ຕົកទេណាបើចេញកំហឹងឲ្យវាជាប្រវត្តិហើយដាក់ហើយអត់ຕົកទេចាប់ពីពេលនេះតទៅពួកខ្ញុំចាំតែតាមដានព័ត៌មានទេឲ្យតែកលើមចោលដាក់ហើយឲ្យតែកលើមចោលដាក់ហើយអត់ຕົកចាំយូរទេដាក់មក5ថ្ងៃនេះរួមគ្នាដាក់បណ្ដោយបាទក្រុមរបស់ខ្ញុំនៅក្នុងប្រទេសថៃរួមគ្នាដាក់តាំងពីព្រឹករហូតដល់ពេលល្ងាចណាខ្ញុំម្ដងចេញពីធ្វើការដាក់ម្ដងទៀតហ្នឹងហើយអ្នកដែលទៅសុំដាច់អស់ហើយបាទអ្នកដែលទៅសុំសិទ្ធិធ្វើយោបាយជាមួយហ៊ុនសែននឹងសុទ្ធតែអាចកៃយោបាយបាទត្រូវបើយុវជនថ្ងៃគោបាទគេសុទ្ធតែពួកអាចកៃនយោបាយបត់ឆន្ទៈរៀងណាក្បត់ឆន្ទៈញោមទៀតញោមជារៀសដើម្បីគ្រប់ត្រគណៈបកសង្គ្រោះជាតិដើម្បីឲ្យបកសង្គ្រោះជាតិរស់ឡើងវិញឲ្យដឹកនាំប្រទេសដល់មានការផ្លាស់ប្ដូរអារបបដេរឆានេះចោលតែចុងក្រោយពួកអស់លោកធ្វើកលុយខុយ
ណាក្បត់ឆន្ទៈខ្ញុំស្រស់ស្រស់តែម្ដងនេះអ្នកណាមិនឈឺចាប់ណាបាទអញ្ចឹងថ្ងៃនេះប៉ុណ្្នឹងហើយឥឡូវសូមនិយាយរឿងមួយទៀតបាទរឿងអាហ៊ុនសែនណាវាដើរបិទផ្លូវរឿងកូវីដបិទផ្លូវមិនឲ្យប្រជាពលរដ្ឋចេញទៅណាទៅណីនេះណាតើហ៊ុនសែនឯងមានកោមានលុយឲ្យបើកឲ្យប្រជាពលរដ្ឋគាត់ហូបចុកនៅបាទបានអាហ៊ុនសែនឯងធ្វើអញ្ចឹងហាដើរបិទផ្លូវគេមិនឲ្យគេចេញទៅនេះទៅនោះគេមិនឲ្យគេចេញទៅរស់ស៊ីរស់លុយដើម្បីទៅសងធនាគារដើរបិទផ្លូវគេតាមតែអំពើចិត្តហើយបើកើតច្បាប់នេះច្បាប់នោះដើម្បីចាប់ប្រជាពលរដ្ឋដាក់គុកនេះតើហ៊ុនសែនឯងរងថ្ងៃយកខួយមកគិតហាប្រទេសថៃនេះគេឆ្លងកូវីដមើលមើលរាប់ពាន់នៅតែគេបើកតឡាត់មានតឡាត់មានផ្សារមានអីឲ្យប្រជាពលរដ្ឋគេលក់ដូរតាមតែអំពើចិត្តប្រទេសច្បាប់របស់អាសែនឯងរងថ្ងៃនេះឯងបើកើតច្បាប់ស្អីគេរងថ្ងៃឯងសួរឲ្យអាសែនអាសែនហាអញទ្រាំនៅតែធ្វើបោះឯងធ្វើរងថ្ងៃអញទ្រាំលេខបានហើយណាហើយបកកាច្បាប់មកដើម្បីតែជញ្ជក់ឈាមរះដើម្បីតែធ្វើឲ្យប្រជាពលរដ្ឋនេះក្តៅក្រហាយរោគបាយស៊ីមិនបានណាមិនមែនស្លាប់ដោយសារតែកូវីដទេស្លាប់ដោយសារតែដាច់បាយក្ពះខ្លួនឯងនេះអត់មានបាយស៊ីទេណាច្បាប់អាសាននេះចេញមកអញ្ចឹងចឹងវាឈឺចាប់ហួសវាឈឺចាប់ណាវាបកកាច្បាប់មិនទាន់ស្អីបកកាស្អីស្អីមិនទាន់បាននេះផងវាបកកាភពចាក់ភ្លៀមដាក់ប្រជាពលរដ្ឋដាក់គុកគម្រិគៀបសង្កត់រលុយចេះចោះចាប់ប្រជាពលរដ្ឋចេះចោះម៉ែបកកាច្បាប់មកអញ្ចឹងមានន័យថាម៉េចអញសួរសិនមើលហេបាទបោះឯងនេះធ្វើបាបប្រជាពលរដ្ឋខ្លួនឯងហើយហាមបំរាមគេច្បាប់ហាមបំរាមគេមិនឲ្យគេចេញទៅនេះទៅនោះកូវីដឯណាហេមានកូវីដឯណាទោះបីតែកូវីដ2 3នាក់4 10នាក់ពួកឯងក៏ថាបំភ្លឺពលរដ្ឋមានរាប់ពាន់នាក់នេះហើយអាព័ត៌មានត្រកដោហ៊ុនសែនរងថ្ងៃបើព័ត៌មានគេនិយាយការពិតណានិយាយរឿងពិតពួកឯងនេះចាប់គម្រាមកំហែងគេដាក់គេចាប់គេដាក់គុកអញ្ចឹងចុះណាបំរាមឯងរងថ្ងៃដោយពីហួហេតុពេកហើយបំរាមវែងនេះធ្វើឲ្យប្រជាពលរដ្ឋស្លាប់ដោយសារតែដាច់ក្ពះពលវៀនក្ពះនេះអត់មានអីស៊ីនេះណារឿងកូវីដវាមិនងប់ទេបាទហ្នឹងហើយ31កុម្ភៈតថ្ងៃ31កុម្ភៈបានមានកូវីដនេះហើយបំរាមរហែងណាចឹងអញលែងជឿឯងហើយរងថ្ងៃនេះបាទអោយឯងដឹកនាំប្រទេសចឹងទៀតប្រទេសជាតិរបស់អញរបស់បងប្អូនយើងទាំងអស់គ្នាច្បាស់ណាច្បាស់ជាលលាដោយសារតែស្នាដៃអាមេដឹកនាំចៅអំសៀតឯងហើយណាព្រោះឥឡូវនេះមិនបាច់និយាយទេព្រៃភ្នំកោះស្អីស្អីស្អីបឹងបួអីវាដើរកាត់ឲ្យគេលក់ឲ្យគេហែកហួរស៊ីសបាយជាមួយក្រុមបាក់ពួកវាខ្ទេចខ្ទីអស់ហើយវាជាប្រួតកាន់តែក្រទៅក្រទៅមកធ្វើកញ្ជះគេសុកថៃដូចជាពួកខ្ញុំនេះនេះដោយសារដោយសារមេដឹកនាំចៅមសៀតវាដឹកនាំប្រទេសអសមត្ថភាពមានអាសែនហើយមិនគួរណាធ្វើដាក់ប្រជាពលរដ្ឋចឹងសោះអាសែនហើយសួរអាសិនណាហើយអាងមានអំណាចមានទីញទួចហ្នឹងឲ្យដើរគម្រាមកំហែងចាប់គេកាត់ច្បាប់នេះច្បាប់នោះឲ្យវិជាប្រដ្ឋបងលុយបងនេះបងនោះនិយាយទៅជក់ឈាមតារៀសខ្លួនឯងនៅអាសែនឯងអញឆ្ងល់ឯងណាឯងមិនដឹងថានិយាយម៉េចទេអញអត់មាននិយាយពាក្យល្អល្អមួយឯងចាប់ពីពេលថ្ងៃនេះតទៅណាអញអត់មាននិយាយពាក្យល្អល្អមួយដូចពួកណាដូចឯងទេណាអញនិយាយពាក្យអសរុះហើយទៅជាយ៉ាងណាទៅនោះប្រទេសជាតិរបស់ខ្ញុំលលាយហិនហោចដោយសារតែមេដឹកនាំចោមសៀតម្នាក់នេះខ្លាចអង្ការជាងខ្លាចកូវីដអូខ្លាចអង្
អីអង្គការជាងខ្លាចកូវីដបាទកូវីដឯណាមើលមើលប្រទេសថៃគេដើរឆ្លងទៅនេះទៅនោះបាទប្រទេសគេគេបើកអូឲ្យវាជាប្រវត្តិគេឆ្លងទៅនេះទៅនោះរុស៊ីតាមតែអំពើចិត្តគេឆ្លងគេទប់ឆ្កាត់យកបានយ៉ាងស្រួលតែឯងវិញដើរបិទបំរាមហាមិនអោយគេឆ្លងពីខេត្តនេះទៅនេះពីស្រុកនេះទៅនោះហេហើយកូវីដស្អីទោះបីតែកូវីដ4 10នាក់ក៏ហ៊ុនសែនឯងអាហ៊ុនសែនឯងថារហូតដល់រាប់ពាន់នាក់ណាចឹងមិនអាចជឿក្បាលឯងនឹងរងថ្ងៃនេះដោយសារតែឯងកុហកច្រើនពេកថៃចែមួយទៀតហើយអីគេថៃចែមួយទៀតអត់យល់ហើយដឹងហើយខ្ញុំអត់យល់វាបកកើតបំរាមនេះបំរាមនោះកុំឲ្យវាជាប្រវត្តិយើងរស់ស៊ីដោយសារតែណាដោយសារតែកូវីដបន្តិចបន្តួចវាបង្កើតច្បាប់បង្រហាមបំរាមមិនឲ្យឆ្លងមិនឲ្យទៅនេះទៅនោះចឹងជាប្រវត្តិងាប់អើយមិនស្លាប់ដោយសារកូវីដទេស្លាប់ដោយសារតែអត់បាយស៊ីនោះឯងដឹងហើយដោយសារតែអាមេដឹកនាំវាអសមត្ថភាពវាដឹកនាំចោលម្សៀតវាចែកបើកផ្លេចមើលប្រទេសគេគេឆ្លងរាប់ពាន់រាប់ម៉ឺនប្រទេសគេមិនដែលធ្វើអញ្ចឹងប្រទេសឯងអូដើរបិទផ្លូវទាន់តែជាប្រវត្តិកាត់ខ្សែទៅចាប់គ្នាដាក់គុកទាសំណងយកលុយកម្រៀងកំហែងពួកគាត់អូពួកឯងនេះអើយអាពួកអានយោបាយបំផ្លាញជាតិអាហ៊ុនសែនអាមេដឹកនាំបំផ្លាញជាតិចឹងពួកអញចាំតែសង្កេតមើលទេក្បាលពួកឯងតែលក់ជាតិទៀតលក់បដាបដាអញដាក់ថែមទៀតណាដើម្បីទុកកំហឹងឲ្យវិជ្ជាប្រវត្តិដែលរស់នៅក្នុងស្រុកព្រោះនៅក្នុងស្រុកគាត់និយាយអីអត់ចាញ់ទេនិយាយចាញ់តិចពួកឯងតាមចាប់អើយមិនដល់រហូតដល់មួយម៉ោងទេពួកឯងក្បាលពួកឯងនេះតាមតែចាប់កាគេទេស្រុកថៃគេកើតបាទស្រុកថៃគេកើតរួមមើលនេះគេមិនបិទផងបាទគេមិនបិទអីណាស្រុកថៃហ៎មានណាគេបិទផងទៅមើលមើលចាញ់ចូលគេរោស៊ីទីផ្សារគេគេលក់ចេញទៅក្រៅទៅនេះទៅនោះនោះគេខ្លាចប្រជាពលរដ្ឋគេហ្នឹងហើយអត់មានលុយសរធនាគារអត់មានឬមួយអត់មានលុយទិញអីបាទហូបចុកអញ្ចឹងណាអញ្ចឹងប្រទេសគេគេធ្វើអញ្ចឹងគឺល្អហើយហើយប្រទេសគេមុនតែយើងចូលក្នុងហាងឯងគេត្រួតពិនិត្យគេដាក់ឲ្យយើងគេឲ្យយើងកត់លេខទូរស័ព្ទនេះនោះបើសិនជាក្នុងហាងនោះឆ្លងពុបណាគេចុចតាមលេខដូចគេសួរមកយើងណាប្រទេសគេគេធ្វើអញ្ចឹងចូលប្រទេសខ្មែរវិញធ្វើម៉េចវូអញ្ញៃអញ្ញៃគ្រាន់តែវិជ្ជាបរដ្ឋណាវិជ្ជាបរដ្ឋជិះម៉ូតូតនេះបន្តិចតនោះបន្តិចបတ်គ្នាចាប់គ្នាជ្រុលវាយគ្នាទៀតងាប់ហើយបំរាមពួកឯងនេះចេញច្បាប់ស្អីបាត់ពួកឯងនេះចេញបំរាមច្បាប់ដើម្បីតែជញ្ជក់ឈាមរះទេយើងអញឈប់ជឿក្បាលពួកឯងហើយអាសែនណាអញលែងជឿក្បាលឯងហើយណាអញលែងយើទៅអញលែងជឿក្បាលយូរឯងយូរហីអញលែងជឿយូរហីគេធ្វើធម្មតាបាទប្រជាពលជនគេគេធ្វើធម្មតាទេអត់មានធ្វើដោយអាសែនអញ្ចឹងទេអញ្ចឹងអាសែននឹងវាធ្វើជាលេសកូវីដកុំឲ្យប្រជាពលរដ្ឋងើបទេខ្ញុំដឹងហាបំរាមនេះធ្វើឲ្យប្រជាពលរដ្ឋខ្លាចកុំឲ្យទៅនេះកុំឲ្យប្រជាពលរដ្ឋងើបព្រោះឲ្យរស់ថ្ងៃនេះគេដាក់ទណ្ឌកម្មកាន់តែខ្លាំងសេដ្ឋកិច្ចនៅក្នុងប្រទេសកម្ពុជាអញ្ចឹងគេដាក់សេដ្ឋកិច្ចគេបិទ EBA គេបិទអីគ្រប់ច្រកទាំងអស់គេបកកលុយទាំងអស់កាងហៀក៏អត់មានអញ្ចឹងគេធ្វើជាលេសកូវីដបកើតរឿងនេះរឿងនោះដើម្បីកុំឲ្យវិជ្ជាពលរដ្ឋងើបបះបោណានេះគឺជាល្បិចរបស់អាសែនតាមខ្ញុំគិតមើលមកតាមមើលបងប្អូនក៏គិតដូចខ្ញុំនេះមិនខុសគ្នាទេណាស្អីអាណាដាក់អសរថៃនេះហើយចង់ដេកគុកមែនជួយមកដាក់សិតអសរថៃមកធ្វើកាចះគេនៅថៃ
ណាសិតតែអញនេះចង់ដេកគុកហើយមករស់នៅក្នុងប្រទេសថៃហើយហើយអត់ដឹងអត់ដឹងខ្លួនទៀតណាអញស្មានតែឯងធ្វើអុកញ៉ាអីនៅក្នុងស្រុកខ្មែរអីអីហើយដាក់សិតតែសោថៃសោះមករស់ស៊ីកិច្ចថៃសោះការពុតតែអត់ដឹងខ្លួនទៀតតែភ្នាក់កំណើតទៀតមកអត់កំណើតមែនឯងនេះហាធ្វើសម្ដែង account បោកយកមុខបាទធ្វើអីធនាគារបងលុយរស់ខែបងវូបងលុយបើបងលុយរស់ខែចឹងមិនអោយកូនចៅអសែនមិនទៅយកលុយពីអសែនព្រោះអសែនវានេះវានេះបើវានេះបំរាមណាមិនអោយវិជាប្រវត្តិឆ្លងកាត់ទៅនេះទៅនោះទៅត្រូវទៅយកលុយទៅយកលុយពីអសែនធនាគារណាបានត្រូវព្រោះវាបង្កើតច្បាប់វាបង្កើតបំរាមមិនអោយវិជាប្រវត្តិឆ្លងទៅនេះទៅនោះណាអ្នកធនាគារអត់មានមកយកលុយវិជាប្រវត្តិចឹងអត់ត្រូវទេទៅយកលុយទៅយកលុយណាអាមេដឹកនាំចៅមសៀននោះអសែនបានត្រូវណាអត់មានអាងអីនេះតិចណាស់តិចទៅយកលុយចម្រិតវិជាប្រវត្តិវិជាប្រវត្តិអត់មានរុះរើដាក់បលិសយកដីឈូសឆាយផ្ទះរបស់គាត់ចឹងទេលោកឯងមើលស្ថានភាពប្រទេសហងថាប្រទេសម៉េចឆ្លងទៅនេះទៅនេះទៅនោះទៅនោះកើតអត់តែពួកគាត់នោះមានពេលវេលាទៅរស់ស៊ីអត់បើអសែននេះវាបិហាមរាមវាមិនឲ្យឆ្លងទៅនេះទៅនោះផងហ្នឹងបាទនិយាយត្រូវបងបាទសួស្តីបងនៅរាជហោមកអើមិនឲ្យឆ្លងទៅនេះទៅនោះផងហ្នឹងតើឲ្យពួកគាត់ទៅមានលុយណាបងធនាគារគិតគូគិតឲ្យពិចារណាផងពិចារណាឲ្យបានច្បាស់លាស់ផងណាមុនតើតាវិជាប្រវត្តិគួរតែបើកភ្នែកមើលស្ថានភាពនៅក្នុងប្រទេសកម្ពុជាវាមិនម៉េចហ្មងកុំចេះតែទៅទាវិជាប្រវត្តិអត់មានលុយបងចម្រិតគ្នាយកមីក្រូទៅឈូសឆាយផ្ទះរបស់គាត់អត់មានធ្វើអញ្ចឹងទេណាលោកបងធនាគារធនាគារឯងល្មមទៅយកលុយពីអសែនឯងបានត្រូវអត់មានមកយកលុយពីវិជាប្រវត្តិអញ្ចឹងទេអត់ត្រូវទេព្រោះអហ៊ុនសែនវាហាមបំរាមមិនឲ្យវិជាប្រវត្តិចេញទៅរស់ស៊ីណាទៅគិតមើលបើបើកភ្នែកមើលបើណាគួរទៅយល់បើពួកគាត់មានកាងហ៊ីអីរស់ស៊ីហើយទៅឲ្យទៅពួកគាត់ទៅមានលុយអាណាបងធនាគារគិតពិចារណាមើលគិតពិចារណាមើលខ្លួនឯងមើលជាពិសេសបោះអ្នកហ្នឹងហើយលីដាធនាគារអីហ្នឹងហើយបើកភ្នែកមើលខ្លួនឯងទៅណាគំថាខ្ញុំចេះតែថាបើបងប្អូនអត់លុយទៅទៀលលុយហ៊ុនសែនទៅបាទត្រូវពេចទៀលលុយហ៊ុនសែនទៅវាអ្នកបកើតស្អីច្បាប់ហាមបំរាមស្អីវិជាប្រវត្តិមិនឲ្យឆ្លងពីខេត្តនេះខេត្តនោះទៅនេះទៅនោះមិនឲ្យវិជាប្រវត្តិរស់ស៊ីណាចាំគួរតែគិតមុនតាទាជាជក់ឈាមរៀសខ្លួនឯងមុនតែគិតទាំងអស់គ្នាណាបងប្អូនចាំតាមដានមើលទៀតប្រទេសខ្មែរបើប្រទេសគេផ្ដាច់សេដ្ឋកិច្ចអស់ទៅគេបិទប្រកបទ្រព្យសម្បត្តិគេលែងរស់ស៊ីជាមួយទៅចប់ហើយសេដ្ឋកិច្ចស្រុកខ្មែរដាំក្បាលចុះហើយពេលនេះណាពឹងទីពឹងខ្លួនហើយគ្មានអ្នកណាជួយអ្នកណាទេពេលនេះមានតែយើងជួយខ្លួនយើងនេះណាបដោអារបបដេរិឆាននេះឲ្យទោះតែបានមានតែយើងទាំងអស់គ្នានេះមើលថាខ្ញុំខំស្រែកនេះឲ្យពួកខ្ញុំទៅជួយតែគ្នាប្រមាណអ្នកនេះមិនទៅជួយរួចទេណាទោះតែពួកយើងមោះមត់ទាំងអស់គ្នានេះទៅបដោអសែនចូលទាំងអស់គ្នាបានវាទៅរួចអត់មានពួកខ្ញុំទៅពួកអស់លោកងំយកសុកណាអាណាងួតណាងួតអាណាមធ្វើអីទេអញកាន់ខ្ញុំគូសាអញបានសុកអត់មានធ្វើអញ្ចឹងទេណាអត់មានគិតអញ្ចឹងទេព្រោះប្រទេសជាតិនេះប្រទេសជាតិទាំងអស់គ្នាណាបើមិនបដោអសែន
បានកុំស្រែកថាធ្ងោថាអូយឈឺចាប់ណាស់ឈឺចាប់ណាស់កុំស្រែកចឹងណាតែស្រែកចឹងខ្ញុំបញ្ញុះឲ្យថែមហើយអានឹងមកពីយើងមិនគិតគូរពីរឿងនយោបាយណាពីរឿងប្រទេសជាតិអញ្ចឹងទៅពេលគេធ្វើអ្វីដាក់យើងយើងមានការឈឺចាប់ហើយពេលហ្នឹងកុំស្រែកឲ្យសោះនៅពេលហ្នឹងអញ្ចឹងខ្ញុំផ្ដាំហើយផ្ដាំទៀតខ្មែរមួយចំនួនណាខ្ញុំផ្ដាំថាខ្មែរមួយចំនួនដែលមិនគិតគូរពីរឿងប្រទេសជាតិណាដែលសង្ងំយកសុខរៀងរៀងខ្លួនណាសង្ងំយកសុខហើយនៅក្នុងប្រទេសអាតើមានជ្រោះវិកូវីដដោយសារតែកូវីដអញ្ចឹងហើយបងប្អូនមួយចំនួនអត់មានចេះជួយខ្មែរជួយខ្មែរទេណាបងប្អូនណាដើរលក់លក់អីវ៉ាន់ដូចជាពងទា16800ខ្មែរមួយសោះនឹងលក្ខណៈថាបងប្អូនអត់ខ្មែរអត់ជួយខ្មែរហើយបងប្អូនដំណាក់កាលពេលនេះបងប្អូនស្ថានភាពនឹងក្នុងប្រទេសកម្ពុជាបងប្អូនគិតតាមសង្កេតមើលណាបងប្អូនអត់ចេះជួយគ្នាទេបងប្អូនកោគ្នាទាំងរស់ឃើញតែគ្នាកំពុងតែធ្លាក់ទឹកហើយគ្នាអត់លុយអាបានអីជួយចោះតម្លៃហ៎អានេះអត់ទេស្រុកខ្មែរអត់ដូចប្រទេសគេទេប្រទេសគេជឿរត់គេជួយតែប្រទេសខ្មែរឯងអត់ទេណាងប់ណាងប់ទៅសំខាន់អញមានលុយដាក់ក្នុងកប៉ាល់របស់អញលក់ស៊ីហត់ឈាមអញលក់តម្លៃថ្លៃតែណាបន្តិចដាច់ពោះស្លាប់ទៅណាអី10ដុល្លារម្នាក់ឯងបាទស្អី10ដុល្លារបាទសាច់ជ្រូក1គីឡូ80000អញ្ចឹងទៅពងទា1 1000អីអញ្ចឹងក៏មានអញ្ចឹងទៅអស់លក្ខណៈចញ្ជក់អឺបងអើយធ្វើបាបខ្មែរមិនចេះជួយខ្មែរបាទដំណាក់កាលពេលនេះខ្មែរស៊ីខ្មែរខ្លួនឯងហើយពេលនេះអត់ចេះជួយគ្នាទេណាហើយអ្នកណាចង់ធ្វើអញ្ចឹងអ្នកណាអត់មានលុយទេអញ្ចឹងអ្នកណាចង់អត់មានលុយអត់មានការងារធ្វើអញ្ចឹងមកពីណាមកពីអាសែនវាបង្កើតច្បាប់ហាមបំរាមអញ្ចឹងចុះកុំឲ្យវិជ្ជាជីវៈយើងទៅរកស៊ីឃើញអត់ណាកុំបន្ទោសបងប្អូនយើងអត់មានលុយទៅទិញកុំបន្ទោសឲ្យសោះបន្ទោសបន្ទោសអាសែនជាមេដឹកនាំចោលមសៀតទេណាណាហ្នឹងហើយកាត់គូទាំងអស់គ្នាណាបើបងប្អូនលើតែលក់ថ្លៃម្លឹងម្លឹងបងប្អូនយើងអ្នកដែលគាត់ក្រក្រគាត់មានលុយណាទៅទិញអញ្ចឹងគាត់មិនស្លាប់មិនស្លាប់ដោយសារកូវីដស្លាប់ដោយសារកាពះហ្នឹងអត់បាយហូបអត់មានចំណីហូបហ្នឹងលក្ខណៈខ្មែរមិនចេះជួយខ្មែរឃើញខ្មែរຕົកលំបាកប៉ុណ្ណឹងហើយជួយគ្នាទៅលក់ដូរបន្តិចតួចណាចុះតម្លៃឲ្យគ្នាទៅលឺមួយលក់យកតែដើមក៏បានដែរណាយើងមិនបាច់ចំណេញអីច្រើនប្រមាណទេលក់យកតែមួយរួចដល់ខ្លួនក៏បានដែរយើងជួយគ្នាទៅណាធ្វើម៉េចយើងមានហើយយើងមានហូបគ្រប់គ្រាន់ហើយពួកគាត់អត់មានណាការងារក៏អត់មានគាត់មានលុយណាទៅទិញស្បែកណាស្បែកឯងហ្នឹងឯងណាស្បែកឯងហ្នឹងហើយពួកអាបំផ្លាញប្រទេសជាតិពួកឯងនេះពួកស្រឡាញ់ប្រទេសជាតិឯងប្រឆាំងជាមួយពួកអាលក់ជាតិគឺវាត្រឹមត្រូវហើយប្រទេសណាក៏ដូចប្រទេសណាដែរណាដែលមេដឹកនាំចៅមសៀតលក់ប្រទេសជាតិប្រជាពលរដ្ឋគេមានសិទ្ធិហីហ៎គេមានសិទ្ធិចេះក្បាលហីគេមិនខុសទេវាឯងស្អីដែរហ៎ប្រទេសជាតិរបស់អញដែរមិនប្រទេសជាតិតែប៉ះពួកឯងប្រមាណក្បាលឡើងទេហើយចង់លក់ដូរចង់ធ្វើស៊ីស្អីតាមលក់តាមតែអំពើចិត្តហែកហួរអីតាមតែអំពើចិត្តពួកឯងទេណាណាចោមសៀតអូជេអញប្រមាណទេណាជេអញសិតតែពួកអាក្លៅទេណា
មើលតែពួកប្រមាណក្បាលពួកឯងទេដល់ឯងជេរប្រមាណក្បាលទេអ្នកគ្រប់គ្រងគេច្រើនណាស់ហ៎គ្រួគេដឹងថាសង្គមសតថ្ងៃគឺសម្បូរដល់សង្គមដេរឆានបាទសង្គមលក់ជាតិខ្លួនឯងអញ្ចឹងអ្នកគ្រប់គ្រងគេគ្រប់គ្រងបាទបាក់សង្គ្រោះជាតិច្រើនណាស់ណាហើយគិតមើលទៅអញ្ចឹងមិនបាក់ឯដើមលាយបាក់គេទេដោយសារអីដោយសារតែខ្លាចចាញ់គណៈបាក់សង្គ្រោះជាតិយល់ហើយនៅអាចោមសៀតបែរនៅតែភ្លីភ្លើអញ្ចឹងទៀតថ្ងៃណាមួយអាហ៊ុនសែនទៅរឹសរោយកទីហែកអស់ហើយឬមួយចិនក៏ថាបានដែរណាដោយសារតែខ្លោចពេកដោយសារតែជឿដល់សម្ដេចនៃចោហ៊ុនសែនពេកណាទីនឹងដល់វេនពួកឯងហើយគឺកិច្ចបំផុតទេតាហ៊ុនសែនអត់មានលុយបើកប្រាក់ខែឲ្យមន្ត្រីរាជការដឹងតែចប់ហើយពួកឯងអាហ៊ុនសែនលក់ខ្ទេចដៃម៉ានម៉ានហ៊ុនសែនលក់ខ្ទេចទីហើយម៉ានម៉ានឲ្យមិនបាច់សង្ឃឹមទេណាលោកសេដ្ឋកិច្ចគេហុំពាត់ទាំងមូលគេផ្ដាច់អីទាំងអស់ទាំងអស់ហើយមើលតិចទៀតណាអារឿងបកកើតប៉នេះប៉នោះអត់ចាប់អារម្មណ៍ទេបកកើតតែគ្មានន័យទេណាបកកើតក៏អន្តរជាតិគេមិនទទួលស្គាល់លោកឯងធ្វើមិនក៏ធ្វើទៅសំខាន់អន្តរជាតិគេចង់អីគណៈបកសង្គ្រោះជាតិរស់ឡើងវិញណាឃើញគេទៀមទីអត់ពួកខ្ញុំក៏ទៀមទីដែរឃើញអត់តែខ្ញុំច្អប់ណាស់អ្នកដែលនយោបាយនៅក្នុងបកសង្គ្រោះជាតិដែលសសំសិតធ្វើនយោបាយដែលដើម្បីតែក្បត់ឆន្ទៈរាជខ្លួនឯងនេះខ្ញុំស្អប់ណាស់តលូតថ្ងៃនេះលូតទៅ2ក្បាលថ្ងៃបន្តិចទៀតបើហ៊ានលូតមេទៅមួយទៀតដាក់ទៅមេទៀតអត់ទុកទេអត់តែក្បត់ឆន្ទៈវិជាពរដ្ឋរបស់ខ្ញុំដាក់ទាំងអស់ណាក្រុមរបស់ខ្ញុំនៅប្រទេសថៃដាក់ទាំងអស់អត់ទុកទេគេយកហ្នឹងហើយអញរងថ្ងៃមានផ្ទះណានោះគេយកអស់ហើយបាទបិទអស់ហើយបិទហើយបើបិទផ្លូវអស់ចឹងបើធនាគារទៅយកលុយពីវិជាបរដ្ឋថាអស់លោកឯងមិនទៅយកបើកលុយប្រាក់ទៅបើកពីអាសែនវាអ្នកបង្កើតប្រតិការនេះប្រតិការនោះហាបំរាមនេះមិនឲ្យខ្ញុំរស់ស៊ីទេខ្ញុំមានលុយណាទៅបងធនាគារណាបើវាបិទផ្លូវអស់លីងណាបងប្អូននិយាយចឹងទៅយកលុយពីអាសែនល្អណាអូបើសិនជាបងប្អូនទៅនិយាយយកលុយពីអាសែនទៀតមើលទៅមិនបាននាទីទេខ្នោះជាប់បាត់ផ្ទះបងប្អូនទាំងអស់គ្នាពួកវារឹសរោយកខ្ទេចចាំមើលសាបបងចឹងណាអាបិទប្រទេសទាំងប៉ុណ្ណឹងហើយក៏មានអាឆ្លៀតធនាគារទៅយកទៀតទុកជន់ទុកហើយខ្មែរពេលនេះណាទុកជន់ទុកហើយមិនស្លាប់ដោយសារកូវីដទេស្លាប់ដោយសារដាច់ពោះស្លាប់អត់មានហូបអត់មានអីហូបនឹងឯងបាទកម្មហើយខ្មែរពេលនេះនៅប្រទេសថៃទេវើយអញព្រំដែនអើនៅព្រំដែនស្រួលហើយនិយាយដល់ហើយវាហើយជាអត់ការងារធ្វើហើយនឹងកុំនិយាយច្រើនពេកទុកកម្លាំងធ្វើការវិញទៅអូការងារធ្វើសម្រាប់ការងារធ្វើខ្លះខ្លះបាទមានលុយបាញ់បកាត់ដាក់អសែនប្រាវធ្វើអីកុយណាបើជាតិរបស់ខ្ញុំស្លាប់ខ្ញុំក៏ស្លាប់ដើម្បីជាតិរបស់ខ្ញុំណាអីមិចោក៏បាញ់យកផ្ទះបាញ់ម៉ែអងឯងផ្ទះបាញ់អាខ្វាក់នោះមកជេរអញអីអញបានក្បត់ប្រទេសជាតិអញបានលក់ជាតិដូចអាខ្វាក់អត់ខ្ញុំខំជេរអញថាមិនសំភឹងអញទឹកស្រីទឹកប្រុសអញដាក់ហើយអត់ទៅជេរអញចាប់ថ្ងៃនេះតទៅអញអត់មានធ្វើលេលំលំលំឲ្យថ្ងៃស្រួលជេរអញតាមតែពើចិត្តទេដល់ផ្ទះបាញ់អាខ្វាក់នោះមិនផ្ទះអាខ្វាក់លក់ជាតិទៅប្រមិនបណ្ណាបណ្ណៃលក់ខ្ទេចខ្ទីបឹងបួរប្រទេសជាតិឡើងលាយអស់មិនទៅចេះអីមិនសភងអស់សាច់នេះមួយថ្ងៃល្មោះពេកទៅយកអាខ្វាក់បុកទៅបាច់និយាយច្រើនមកចេះអញទេអីមីនេះវើយយូរយូរឈួតហ្នឹងឯងប
ប៉ាត់ដែរអត់មានទុកទេប្រទេសជាតិសំខាន់ណាអត់មានឲ្យវាធ្វើអញ្ចឹងទេវាពួកវារងងាយវាស្អីវាដេកស៊ីលើកំណត់ទុករៀសខ្លួនឯងនោះពួកអាបកើតប៉ប៉នេះប៉នោះឃើញអត់វាអត់មានធ្វើអីទេវាទៅបកើតប៉អញ្ចឹងវាបានលុយអូវាស៊ីស្រួលជាប់រត់លហេមលហាមជាប់រត់អត់ការងារធ្វើមិនខ្មិចក៏ពួកវាដឹងណាណាពួកអត់ដឹងខ្ញុំតាមណែនមើល ហើយពួកវិញលេងយោបាយក្បត់ឆន្ទៈរាអញ្ចឹងកុំទុកមុខឲ្យពួកវាហ្នឹងវាយរៀបទាំងអស់ដែរហ្នឹងថ្ងៃនេះចូលពីនេះហ្នឹងអានេះអ្នកនៅអៀអៀលោកប្រធានខាបាទនៅឯកខ្នងនៅគៀនគៀនអង្គរៈណាអង្គរៈលោកប្រធានខាណាពីនេះចូលទៅបាត់ហើយចាំមើលតិចទៀតជ្រួល តើពូខាឯងទៅដឹងណាចប់អើយអស់តម្លៃហើយពូខាណាពូខាឯងទៅអស់តម្លៃហើយគេទាត់ក៏អាចចោលហើយពូខាណានឹងខ្ញុំនិយាយតាមត្រង់ណាពូខាណាអញ្ចឹងពូខាឯងព្យាយាមទៅប្រាប់កូនចៅពូខាឯងកុំធ្វើអញ្ចឹងចេះចុះបើពូខាឯងធ្វើមិនអីមិនកើតនៅឈាម កុំដើរតាមនៅបទាត់អ្វីដែលលោកហ៊ុនសែនគូសឲ្យសោះណាបើលោកហ៊ុនអឺបើលោកខាឯងដើរនៅអ្វីដែលលោកហ៊ុនសែនគូសឥឡូវលោកហ៊ុនសែនឯងអឺលោកខាឯងមានន័យថាលោកខាឯងដើរតាមលោកហ៊ុនសែនហើយណាធ្វើអ្វីតាមដែលហ៊ុនសែនបញ្ជាឲ្យអញ្ចឹងពូខាឯងប្រាប់កូនចៅហើយទៅពូខាណា កុំអោយពួកខ្ញុំនៅក្នុងប្រទេសថៃទប់កំហឹងមិនបានណាតើលឹបចូលទៅព្រឹបពួកខ្ញុំនៅក្នុងប្រទេសថៃដាក់អោយអត់ចាំការទៀតបើពួកលេងនយោបាយដើម្បីតែក្បត់ឆានតិរិះចាំការទៀតបាទសួស្តីបងចិត្តនៅតែរឿងមួមសុខរត់យើងស្លាញ់បាទបាទអរគុណបាទបងនៅបាទនៅជប៉ុនបាទតស៊ូទាំងអស់គ្នាហ្នឹងហើយ យើងចាំមើលទៅអ្នកនយោបាយនេះណាក៏ដោយយើងចាំមើលទាំងអស់គ្នាបាទទៅចូលរួមសុំសិទ្ធិនយោបាយជាមួយហ៊ុនសែនមានន័យថាក្បត់ឆន្ទៈរាសខ្លួនឯងហើយហើយក្បត់ប្រទេសជាតិខ្លួនឯងហើយយើងមិនបាច់និយាយច្រើនទេពាក្យជូនពលរបស់វាមានតែចេះក្បាលពួកវាឲ្យខ្លាំងខ្លាំងដើម្បីបញ្ចេញកំហឹងជូនប្រជាពលរដ្ឋរបស់យើងជាម្ចាស់ឆ្នោតណា យើងមកនិយាយច្រើនទៀតគឺអញ្ចឹងពួកខ្ញុំតាមដានរងងាយគឺអញ្ចឹងឯងណាអត់និយាយច្រើនទេបាទបើមិនបិទផ្លូវទុកឲ្យជំងឺឆ្លងងាប់ម៉ែឪឯងអាភ្លឺអាចុយម៉ៃកូនមីកញ្ចាស់យួនណាអញសួរសិនមើលប្រទេសគេឆ្លងរាប់ពាន់លាក់ហេតុអីក៏គេមិនបិទអញ្ចឹងអញសួរសិនមើល ហើយបំរាមស្អីប្រទេសថៃទេឆ្លងជាខ្មែរទៀតប៉ុន្តែគេបើករស់ស៊ីធម្មតាគេទប់ស្កាត់ធម្មតាគេខ្លាចដាច់កាពះពោះវៀនប្រជាពលរដ្ឋរបស់គេនេះណាមិនស្លាប់ដោយសារកូវីដស្លាប់ដោយសារអត់អីញ៉ាំនេះប្រជាពលរដ្ឋរបស់គេនេះណាហើយគិតមើលទៅប៉ុន្តែហ៊ុនសែនវាបំរាមប្រជារដ្ឋប្រជាពលរដ្ឋប៉ុណ្ណឹងបើកតិច លក់អន្តិចដើរតិចហាមបិទទាំងអស់តែបែរហាមបិទគេអញ្ចឹងហើយបិទធនាគារដែរណាចាក់ក្រែបិទធនាគារដែរណាបែរមិនបិទធនាគារអងហើយបិទគេហ៎ហើយឲ្យជាប្រុសឲ្យធនាបចាក់ធនាគារទៅទៀលលុយពីជាប្រុសខ្លួនឯងណាហើយធ្វើអញ្ចឹងត្រឹមត្រូវហើយសួរសិនមើលបែរខ្លាំងហើយបិទណា បាត់ធនាគារកុំឲ្យទៅទៀលលុយដែរណាឯងធ្វើអញ្ចឹងដែរណាឯងគ្រប់គ្រងប៉ានេះអត់ហ្នឹងអានេះអត់ហ្នឹងបិទហាមបំរាមគេម្ចាស់ធនាគារជាប្រវត្តិការងារធ្វើម្ចាស់ធនាគារទៅទៀលលុយណាវាជាប្រវត្តិដដែលហេអញ្ចឹងឯងបិទរងងាប់ស្អីឯងសួរសិនមើល ហ៎ឯងសួរសិនបាត់រងងាប់ស្អីបាត់ចាំមិនដាច់ពោះស្លាប់ជាប្រជាពលរដ្ឋខ្លួនឯង
បត់ជាតិចិត្តងប់ហើយងប់អូក្បត់ជាតិហ៊ុនសែនចិត្តងប់ហ្នឹងហើយខ្ញុំអត់ក្បត់ជាតិខ្ញុំអត់ងប់ទេងាយខ្ញុំដាក់ឆាំងចាំតាមដានមើលសកម្មភាពនយោបាយតាណាលិចក្បាលចូលសុំសិទ្ធធ្វើនយោបាយដាក់វាហើយអត់ទុកទេអូក៏ដល់របស់ខ្ញុំដាក់ហ៊ុនសែនហើយបើពួកអស់លោកទៅសុំសិទ្ធធ្វើនយោបាយពីអាសែនទៀតមានន័យថាបាត់ឆានតៈរបស់ខ្ញុំខ្ញុំបាត់ជាតិរបស់ខ្ញុំខ្ញុំដាក់កាន់តែខ្លាំងចឹងទៀតណាអត់ទុកយូរទេចុះឯងជះអីឯងជះជះយួនមែនអត់អាត្រូវគ្រប់មីត្រូវគ្រប់ឯងជះថៃធម្មតាទេអញដូចជះយួនជះយួនថោកទៀមហ្នឹងឯងអាយួនឆ្លៀនពៀនណាអញដាក់អាយួនឆ្លៀនពៀនហ្នឹងឯងរាល់ថ្ងៃឆ្លួនយួនឆ្លៀនពៀនប៉ុណ្ណឹងហើយរស់នៅលើទឹកដីខ្មែរយ៉ាងអាណាថាបតៃហើយគេឲ្យសិទ្ធជ្រកកោនជនជាតិយួនប៉ុណ្ណឹងហើយហើយអ្នកបើកភ្នែកមើលអាចោមទៀតហើយចាំមកជេអញកជាថៃកជាថៃជាថៃល្អជាងកជាយួនដែរហើយប្រៀបធៀបមើលណាណាដាក់ទៅដាក់ទៅបាទដាក់ហើយឡងងៀតដែរបាទដល់មកខ្ញុំបាទហូបបាយហូបទឹកហើយអីលើកទី1កឹមសុខារត់ចោលក្បាលអេកឹមចំរើនរត់រត់ទៅក្បាលវាមួយរតនារត់ទៅអត់ខ្វល់ទេសំខាន់តែក្បត់ឆានតាក់រៀសរបស់ឯងដឹងបានអើយដាក់អើយជេរឯ100 100ហ្នឹងអត់មានទុកទេបាទធ្លាក់នេះបាទហ្នឹងអាសោស្រួលខ្លួនមកពីហងពេជ្រប៉ុន្មានថ្ងៃស្រួលខ្លួនទៅហ្នឹងហើយទៅជីងតោមវែងមួយវិធីមួយឈាមខ្មែរហងជីកទៅមកវែងផ្លូវទៅចង់ពុលបាទជ័យបាទល្អបាទបោះលើកទី2សំរាស៊ីរត់ចោលក្បាលវាទៀតហើយអេរត់ចោលណាលោកសំរាស៊ីនៅតែដើរទេលោកសំរាស៊ីនៅតែកោះគោលនឹងDJ ឲ្យអន្តរជាតិគេដាក់ទណ្ឌកម្មលើលោកហ៊ុនសែនទេគាត់មានតែគេឈ្មោះនៅលើឆាកអន្តរជាតិហ្នឹងបើកភ្នែកមើលផងកុំចេះតែនិយាយបាទឡាយចប់ខ្ញុំដកបាទដាក់បាទដាក់ពួកអាលក់ក្បាលពីអាលក់ក្បត់ឆានតាក់រៀសហ្នឹងដាក់អាហ្នឹងឲ្យខ្លាំងកុំឲ្យវាមុនដល់ពួកវាទៅបានសុកពួកយើងដាក់100 100ឲ្យពួកវាឈឺដែរខ្ញុំឲ្យវាធ្វើចឹងទៀតណាជេកូនចៅចាំមើលពូខាគេធ្វើម៉េចហ្នឹងចាំមើលហើយពួកយើងដាក់ហើយចាំមើលពូខាបើកភ្នែកធ្វើម៉េចហ្នឹងចឹងខ្ញុំដល់ម៉ោងហើយបាទបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំមានតែម្ដងទេបាទសូមជម្រាបលាបងប្អូនយើងទាំងអស់គ្នាបាទ